ចាសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះមកប្រឡាក់ត្រីដែងត្រីដែងស្រែទាំងអស់គ្នាចាខែនេះសបោចាហើយខ្ញុំទិញគេពុះស្រាប់អញ្ចឹងណាចាហើយយើងយកមកប្រឡាក់មានប្រឡាក់ម្ទេសជាមួយនឹងអត់ម្ទេសចាហើយត្រីនេះគឺមានចំនួន3គីឡូចាមានចំនួន3គីឡូត្រីហើយអញ្ចឹងទៅគឺខ្ញុំប្រើអំបិលចាអំបិលមួយខាំប៊ីចេងខ្ញុំប្រើតែកន្លះខាំទេចាហើយជាមួយនឹងស្ករសក៏គឺខ្ញុំប្រើ3ខាំចាក្នុងត្រី3គីឡូចាហើយខ្ញុំមានបន្ថែមដែងខ្ញីជាមួយនឹងខ្ទឹមសតិចតួចចូលទៅក្នុងខ្ញីចូលទៅក្នុងត្រីប្រឡាក់ហ្នឹងណាទាំងអស់គ្នាចានេះល្អមែនតែនទាំងអស់គ្នាជាមួយនឹងត្រីត្រីដៃហ្នឹងណាចានេះខ្ញុំប្រឡាក់ហើយខ្ញុំអត់បានធ្វើវីដេអូអាពេលកំពុងតែប្រឡាក់អេអានេះប្រឡាក់ហើយឯងចាអញ្ចឹងនៅពេលដែលខ្ញុំប្រឡាក់ហើយបែបហ្នឹងគឺខ្ញុំចាប់ផ្ដើមដាក់ចូលក្នុងប្រអប់ហើយខ្ញុំយកទៅដាក់នៅក្នុងទូទឹកកកតតែស្អែកបាទខ្ញុំហាលចាអញ្ចឹងការធ្វើបែបហ្នឹងគឺសាច់ត្រីល្អទាំងអស់គ្នាសាច់ត្រីឡើងល្អមែនតើនៅពេលអឺយើងយកមកហាលចាបើសិនបើយើងប្រឡាក់ភ្លាមយើងយកទៅហាលភ្លាមក៏បានដែរប៉ុន្តែគ្រាន់ថាអឺសភាពត្រីគឺខុសគ្នាចាអញ្ចឹងឲ្យត្រីនឹងឆ្ងាញ់ចាចូលជាតិបានល្អបងប្អូនទុកមួយយប់សិនទៅចាយកដាក់ក្នុងទូទឹកកកមិនមែនទុកខាងក្រៅទេណាចាបងប្អូនកុំភ្លេចគឺយកដាក់ក្នុងចូលទូទឹកកកអញ្ចឹងស្អែកឡើងបងប្អូនមានថ្ងៃទៅបងប្អូនយកដាក់ហាលមកហាលតែមួយថ្ងៃស្ងួតដែរជាមួយនឹងត្រីហ្នឹងព្រោះអីអឺគឺខ្ញុំឲ្យគេនេះភ្លើយពុះងៀតបែបហ្នឹងណាចាយើងហាលទៅវាឆាប់ស្ងួតល្អចាបើសិនបើយើងអត់ពុះទេអាអាត្រីត្រីដៃហ្នឹងណាចាត្រីដៃហ្នឹងអាអាកន្លែងនេះវាក្រាស់ហ៎ចាយើងជួនកាលទៅវាវាអត់នេះវាចង់និយាយថានៅពេលដែលយើងប្រឡាក់ទៅជួនកាលវាអាចយើងច្បាច់អំបិលអត់ដល់វាអាចស្អុយដែរអញ្ចឹងណាទាំងអស់គ្នាចាអញ្ចឹងពេលដែលយើងពុះអញ្ចឹងទៅគឺវាស្ងួតស្មើគ្នាល្អចាស្ងួតស្មើល្អហើយញ៉ាំឆ្ងាញ់ទៀតពេលយើងពុះអញ្ចឹងណាចា OK អញ្ចឹងអឺបងប្អូនចាក្នុងត្រីមកត្រី3គីឡូត្រីគឺបងប្អូនប្រើអំបិលមួយខាំស្ករ3ខាំប៊ីចេងកន្លះខាំណាហើយដែងដែងខ្ញីខ្ទឹមបងប្អូនដាក់តាមចំណង់ចំណូលចិត្តបងប្អូនបានណា OK អញ្ចឹងបើសិនជាបងប្អូនចង់ធ្វើអាចធ្វើញ៉ាំទៅចារសជាតិបែបហ្នឹងគឺល្មមឆ្ងាញ់ចាគឺឆ្ងាញ់ហ្មងទាំងអស់គ្នាចាអត់ប្រៃអត់ផ្អែមចារសជាតិគឺឆ្ងាញ់បងប្អូនថាស្ករ3ខាំថាច្រើនណាចាតែប្រឡាក់មួយត្រីដៃត្រីដៃវាខុសពីត្រីផ្សេងត្រីផ្សេងជួនកាលអឺប្រើស្ករតិចទៅវាល្មមញ៉ាំបានណាប៉ុន្តែត្រីដៃហ្នឹងវារៀងស៊ីស្ករតិចដែរចាអញ្ចឹងដល់3ខាំមិនបានឆ្ងាញ់ឆ្ងាញ់ហ្មង3ខាំទាំងអស់គ្នាចាកុំភ្លេចធ្វើញ៉ាំទាំងអស់គ្នាអរគុណ។